ញុំសូមជម្រាបសួរដល់លោកគ្រូនិងមិត្តរួមថ្នាក់ទាំងអស់គ្នាខ្ញុំមានឈ្មោះសាទវឌ្ឍនាជាតំណាងក្រុមទី6ថ្ងៃនេះខ្ញុំមានកិត្តិយសណាស់ដែលបានឡើងមកបកស្រាយអត្ថបទចាប់ច្រវាសំឡឹងត្រើយឥឡូវនេះចូលមកដល់សេចក្តីអធិប្បាយមនុស្សគ្រប់រូបតែងតែមានផែនការដើម្បីសម្រេចគោលដៅពួកគេចង់ធ្វើនាថ្ងៃអនាគតដើម្បីឆ្ពោះទៅរកសេចក្តីរីកចម្រើនយើងចេះសំឡឹងមើលពីអនាគតជាមុនសិននិងសម្រេចបំណងដែលបានគ្រោងទុកហេតុដូចនេះហើយទើបមានសុភាសិតមួយបានលើកឡើងថាចាប់ច្រវាសំឡឹងត្រើយតើសុភាសិតខាងលើមានអត្ថន័យយ៉ាងដូចម្តេចមុននឹងចូលដល់ការបកស្រាយប្រធានឲ្យបានក្បោះក្បាយយើងត្រូវយល់ន័យរបស់ពាក្យកន្លឹះជាមុនសិនពាក្យទី1ច្រវាមានន័យថាគឺជាឧបករណ៍ឬប្រដាប់សម្រាប់អមឬចែទូកឲ្យមានចលនាទៅមុខរីឯពាក្យទី2ត្រើយមានន័យថាគឺជាបែកដីមាត់សមុទ្រទន្លេបឹងព្រែកដែលនៅម្ខាងទៀតដែលចង់ឆ្ពោះទៅទីនោះដូច្នេះប្រធានខាងលើមានន័យថាបើយើងចង់ធ្វើអ្វីមួយយើងត្រូវសម្លឹងមើលអនាគតឬគោលដៅដែលយើងត្រូវធ្វើទៅទទួលបានលទ្ធផលល្អនឹងនាំឲ្យសម្រេចពីបំណងដែលយើងគិតទុកនោះជាការពិតណាស់ការធ្វើដំណើរនៅលើទូកគឺយើងត្រូវប្រើឧបករណ៍ឬប្រដាប់មួយយ៉ាងគឺច្រវាដើម្បីអមឬចែវឲ្យបានដល់ទីកន្លែងនោះឬត្រើយនៅម្ខាងទៀតនោះទន្លេឬព្រែកនោះបើយើងធ្វើដំណើរតាមទូកនោះដើម្បីអាចធ្វើដំណើរបានគឺត្រូវការច្រវាយកមកចាប់កាន់ដើម្បីអមបន្ទាប់មកនឹងទៅដល់ទីកន្លែងនោះយើងក៏ដឹងដែរថាទីតាំងកន្លែងណាដែលយើងចង់ទៅនោះដូច្នេះមានន័យថាត្រូវចេះសម្លឹងមើលទៅបែកម្ខាងទៀតនៃទន្លេឬព្រែកដែលយើងចង់ទៅកន្លែងនោះដូចនេះសុភាសិតខាងលើនេះក៏បានបង្កប់នៅន័យធៀបដែលមានន័យថាកាលណាបើមនុស្សយើងមុននឹងធ្វើអ្វីមួយត្រូវមានគោលដៅទិសដៅឲ្យបានច្បាស់លាស់ថាមុនយើងចង់ធ្វើអ្វីចង់មានបំណងប្រាថ្នាអ្វីទៅលើខ្លួនឯងនាថ្ងៃអនាគតត្រូវគិតឲ្យបានល្អិតល្អន់សម្រាប់ខ្លួនឯងនិងរៀបចំផែនការសម្រាប់ជីវិតប្រចាំថ្ងៃនិងព្រមទាំងអនុវត្តជាជំហាននីមួយៗដើម្បីកុំឲ្យខ្លួនមិនដឹងពីគោលដៅច្បាស់លាស់ដែលខ្លួនចង់ទៅនោះមិនដឹងទៅទីណានោះហាក់ដូចជាពេលដែលយើងធ្វើដំណើរទៅលើទូកយើងត្រូវចាប់កាន់ច្រវារៀបនឹងអមឬចែវទូកហើយមានតែមិនដឹងថាខ្លួនរបស់យើងចង់ទៅទីណាកន្លែងណានោះទេធ្វើឲ្យយើងខាត់នៅប្រយោជន៍ខាត់នៅពេលវេលាដ៏មានតម្លៃដែលយើងមិនបានកំណត់នៅគោលដៅរបស់យើងនោះច្បាស់តែបើបុគ្គលដទៃបានទៅមុនយើងធ្វើឲ្យជីវិតបុគ្គលនោះជោគជ័យមុនជាក់ជាមិនខានមានការខកខានការសម្រេចចិត្តទៅដៅរបស់យើងនោះវាប្រៀបធៀបនឹងភាពបរាជ័យដែលនាំឲ្យជីវិតរបស់យើងជួបតែសេចក្តីលំបាកភាពទុក្ខសោកនឹងមកតាមយាយីអសរៈស្រានជាក់ស្ដែងដូចនេះសិស្សដែលកំពុងតែសិក្សារៀនសូត្រត្រូវចេះកំណត់គោលដៅទៅដៅសម្រាប់អនាគតរបស់ខ្លួនយើងឲ្យបានច្បាស់លាស់បើសិនជាយើងខិតខំរៀនសូត្រតែបើគ្មាននៅគោលដៅបំណងច្បាស់លាស់នោះទេយើងហាក់បីដូចជាចាប់កាន់ច្រវាអមទូកដោយមិនដឹងកោះត្រើយដែលខ្លួនចង់ទៅដល់ដូច្នេះយើងមុននឹងធ្វើអ្វីមួយត្រូវចេះគិតពិចារណាឲ្យបានល្អិតល្អន់មុននឹងចាប់កាន់នៅច្រវាគឺត្រូវសម្លឹងមើលត្រើយដែលយើងចង់ទៅនោះតើយើងអាចទៅដល់ដោយសុវត្ថិភាពគ្មានការរារាំងពីអ្វីមួយនិងមានសន្តិភាពទៅប្រកបដោយភាពជោគជ័យសរុបសេចក្តីមកនៅពេលដែលយើងជិះទូកឬធ្វើដំណើរតាមទូកមុននឹងចាប់កាន់ច្រវាចែវនោះយើងត្រូវសម្លឹងមើលត្រើយជាមុនសិនដើម្បីងាយដឹងថាយើងចង់ទៅកន្លែងណាមួយឲ្យច្បាស់ហើយក្នុងការរៀបចំដំណើរជីវិតមនុស្សម្នាក់ម្នាក់ក៏ដូចគ្នាដែរដើម្បីឲ្យផែនការច្បាស់លាស់យើងត្រូវរៀបចំគម្រោងជាមុនសិនទៅដំណើរជីវិតរបស់យើងបានជោគជ័យដោយរលូនឆ្លងកាត់តាមការបកស្រាយនៅសុភាសិតរបស់ប្រធានខាងលើរួចមកយើងឃើញថាការធ្វើអ្វីមួយមុននឹងធ្វើត្រូវគូពិចារណាឲ្យបានល្អិតល្អន់និងគ្រប់ជ្រុងជ្រោយទើបធ្វើឲ្យមនុស្សយើងម្នាក់ម្នាក់ទៅកាន់គម្រោងការនៃជីវិតរបស់យើងទៅកាន់ភាពជោគជ័យដូច្នេះក្នុងនាមយើងជាសិស្សមុននឹងធ្វើអ្វីមួយត្រូវចេះកំណត់គោលដៅឲ្យបានច្បាស់លាស់និងគិតគូរឲ្យបានវែងឆ្ងាយដើម្បីទទួលបាននូវភាពជោគជ័យក្នុងជីវិតជាកិច្ចបញ្ចប់ខ្ញុំសូមអរគុណដល់លោកគ្រូនិងមិត្តរួមថ្នាក់ទាំងអស់គ្នាដែលចំណាយពេលរង់ចាំស្ដាប់